សួស្តីអ្នកទាំងអស់គ្នាកំពុងតែមើលវីដេអូនៅក្នុងខេត្តបាត់ដំបងថ្ងៃនេះចុងសប្តាហ៍ចង់ជួបជុំគ្នាតែចង់ញ៉ាំបាយនៅផ្ទះអញ្ចឹងក៏នាំគ្នាគិតរកកន្លែងញ៉ាំបាយថ្ងៃត្រង់តែអត់ចង់ញ៉ាំនៅក្នុងក្រុងទេចង់នៅឲ្យជាយក្រុងឆ្ងាយឆ្ងាយអញ្ចឹងណាបងប្អូនហើយក៏នាំគ្នាគិតនេះគឺគិតមកដល់ច្បារមាត់ស្ទឹងព្រោះថានៅកន្លែងនេះគឺលក្ខណៈបែបនៅក្នុងភូមិហើយក្បែរមាត់ស្ទឹងធម្មជាតិមានផ្កាមានដើមឈើមានទឹកអីអញ្ចឹងទៅតិចស្រួលបងប្អូនដោយសារតែរដូវកាលនេះគឺដឹងស្រាប់ហើយគឺក្តៅមែនទែនដូច្នេះហើយកន្លែងណាដែលសម្បូរធម្មជាតិហ្នឹងគឺចង់ទៅកន្លែងហ្នឹងដើម្បីឲ្យយើងមានអារម្មណ៍ថាធូរស្រាលតិចស្រួលអារម្មណ៍ល្អណាបាទសម្រាប់ខ្ញុំកន្លែងដែលមានឈ្មោះថាច្បារមាត់ស្ទឹងនេះគឺជីកកាត់ច្រើនដងមែនទែនព្រោះថាជីកកាត់ទៅបំណន់អីអញ្ចឹងណាអ្នកទាំងអស់គ្នាក៏ប៉ុន្តែអត់បានចូលសោះរំលងរហូតទៅតែថ្ងៃនេះឯងបានចូលព្រោះថាមានមិត្តភ័ក្ដិស្រស់ស្រួលគ្នាអញ្ចឹងនៅពេលមកដល់មានអីបងប្អូនទាំងអស់គ្នាទីតាំងល្អតាដោយសារតែកន្លែងនេះគឺមានផ្ទៃដីធំទូលាយមានការដាំដុះនៅរុក្ខជាតិផ្សេងផ្សេងមានផ្កាមានសួនអីអញ្ចឹងហើយជាពិសេសគឺនៅជាប់នឹងមាត់ស្ទឹងសង្កែរបស់យើងអ្នកដែលចង់មកញ៉ាំបាយខ្លាញ់ខ្លោយអីជាមួយមិត្តភ័ក្ដិក្រុមគ្រួសារអីអញ្ចឹងគាត់អាចនឹងមកទីនេះដោយសារតែមានបរិវេណធំមិនរញ៉េរញ៉ៃហើយងាយស្រួលនៅក្នុងការមកដល់គឺស្ងប់ស្ងាត់ហើយពួកគាត់អាចនឹងអង្គុយលេងកំសាន្តលំហែអារម្មណ៍ថតរូបស្អាតស្អាតជាមួយនឹងធម្មជាតិអានឹងបើសិនជាគាត់ចូលចិត្តបែបហ្នឹងណាបងប្អូនឃើញគាត់មានចិញ្ចឹមសត្វជៀមអីពីក្បាលដែរយើងអាចមកមើលលេងកំសាន្តអញ្ចឹងទៅក៏ប៉ុន្តែមិនដឹងថាគាត់ចិញ្ចឹមទុកមើលលេងឬក៏ចិញ្ចឹមក្នុងន័យអីផ្សេងខ្ញុំមិនដឹងដែរឃើញអត់អ្នកទាំងអស់គ្នាទីនេះសម្បូរទៅដោយដើមផ្កាដើមរុក្ខជាតិផ្សេងផ្សេងហើយគាត់មានជីកជាបន្លាយទឹកដើម្បីលំអមានទឹកមានអីចិញ្ចឹមត្រីចិញ្ចឹមអីក្នុងហ្នឹងណាគឺធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយហើយឈីលជាមួយនឹងបរិយាកាសនៅទីនេះមែនទែនក៏ប៉ុន្តែការរៀបចំគឺបែបសាមញ្ញសាមញ្ញធម្មតាអត់មានទំនើបអីទេអ្នកទាំងអស់គ្នាគាត់ថាយើងចូលចិត្តបែបធម្មជាតិអីចឹងគឺយើងចូលចិត្តមកទីនេះវាតិចស្រួលណាសម្រាប់កញ្ចុងអង្គុយញ៉ាំអីនឹងធ្វើដាច់ពីគ្នាមានកន្លែងនៅតាមមាត់ទឹកផ្សេងគ្នាហើយអានឹងមាត់បលាយដែលបងប្អូនឃើញនឹងមាត់បលាយគេចិញ្ចឹមត្រីចិញ្ចឹមអីនៅក្នុងនឹងផងដែរមានអីល្អតើអ្នកទាំងអស់គ្នានៅថ្ងៃចុងសប្តាហ៍ឬក៏ថ្ងៃទំនេរអីយើងចង់នាំគ្នាមកញ៉ាំបាយញ៉ាំអីនៅនឹងឈីលជាមួយនឹងបរិយាកាសបែបធម្មជាតិបែបហ្នឹងគឺអាចមកទីនេះបានហើយបើនិយាយពីមុខម្ហូបអីក៏មានច្រើនគួរសមដែរនឹងថ្ងៃហើយតម្លៃវិញក៏សមរម្យធូរថ្លៃយើងអាចទទួលយកបានណាបងប្អូនបាននេះមហូបបែបខ្មែរអញ្ចឹងណាសម្រាប់អ្នកចូលចិត្តញ៉ាំបាយអស់ច្រើនណាស់អ្នកទាំងអស់គ្នាអើយហើយមានរសជាតិអូខេឆ្ងាញ់ល្មមដែលយើងអាចទទួលយកបានគ្រាន់តែកំងមហូបមកដល់នឹងពួកខ្ញុំនឹងគឺញាប់ដៃញាប់ជើងដូចខ្វែងដៃខ្វែងជើងញ៉ាំព្រោះថាឃ្លានផងហើយបរិយាកាសល្អអញ្ចឹងវាអាចកាត់បន្ថយភាពក្តៅបានច្រើនដែរអូខេបងប្អូនវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេសម្រាប់ការបង្ហាញទីកន្លែងញ៉ាំអីនៅក្នុងខេត្តបាត់ដំបងហើយអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត